Podcast at Sokbo. ថ្ងៃនេះមេឃស្រឡះអាកាសធាតុល្អហើយអត់សូវត្រជាក់ប្រមាណទេណាហើយទិន្នជាតិរុក្ខជាតិដោះខៀវស្អាតដែរចាប់ផ្ដើមខៀវហើយផ្ការីកបដាផ្កាធូលីបកំពុងតែរីកបញ្ចេញសម្រស់ដល់ពេលដល់លាដែលត្រូវរីកហើយធូលីបនេះផ្កាប៉មចាប់ដើមចេញត្រួយចេញផ្កាហើយបែរសន្លឹកចេញផ្កាលោកកាមហោមទៅហោមផ្កានៅកំពុំឡើយផ្កាប៉មនៅកំពុំឡើយផ្កាស្មៅនេះពេលនៅផ្កាអញ្ចឹងស្អាតទៅមើលទៅឡើងលឿងហើយស្អាតប៉ុន្តែដល់ពេលវាទុំទៅតែជាពណ៌សហើយហុយពុកអានឹងហុយអក្រក់ហុយចូលច្រមុះហើយនេះខ្លះអាចចាញ់ទៅជាកណ្ដាស់ទៅជាអីអញ្ចឹងណាវាហុយចូលច្រមុះដល់ពេលនៅរីកអញ្ចឹងនៅស្រស់អញ្ចឹងស្អាតទេមើលទៅដល់ពេលងាប់ទៅទុំទៅអត់ស្អាតទៅជារំខានដល់សុខភាពវិញតែការនេះគេយកធ្វើថ្នាំធ្វើស្ងោផឹកដូចតែជំនួយខាងផ្នែកខ្លះនេះគេមានញោមគាត់យកស្ងោផឹកឲ្យដាក់ជំនួសតែមកទៅស្អាតទីធ្លាដល់ដល់នេះចាប់ផ្ដើមចែងសម្រស់ទីធ្លាវត្តចាប់ផ្ដើមចែងសម្រស់ណាប៉មចាប់ផ្ដើមចែងហើយចាប់ផ្ដើមចែងកាហើយដល់ផ្លែដល់ទុនមេស្លាក់វាមិនតាន់លោះធំវាកាកំតាន់រីកធំដែរនៅកំពុំឡើយពេជ្រកាពេជ្រឆ្នាំនេះកាច្រើនហើយឆ្នាំនេះដល់ផ្លែច្រើនហើយនេះឆ្នាំមុនអត់តាន់ផ្លែដែរឡូវកាច្រើនហើយយកពីកតែនៃតែនេះកាលនៅទៀតមកឡូវចេញកាស្អាតមែនតើកាសបោះកាសអរណែហើយដល់ផ្លែតនមេដែរមកទៅតាមរត់តាតាមតូចទេគាត់ណាផ្លែច្រើន
ចកាស្អាតសក់បោះកាមយ៉ាងទៀតដែលស្អាតបើអត់ស្គាល់ឈ្មោះបោះគាត់តែមេឃស្អាតដៅការីចឹងស្រស់កំប្រងទៅលិបចេញសម្រស់ស្រស់ស្អាត